ចំណុចនេះខ្ញុំលើកទឹកចិត្តឲ្យសិស្សនិស្សិតពជាពលរដ្ឋខ្មែរត្រូវតាំងចំហររបស់ខ្លួនឯងវិញស្របតាមរដ្ឋធម្មនុញ្ញពលរដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មជាមួយនឹងជីវភាពនយោបាយឬបកនយោបាយរបស់ខ្លួនឬឈរឈ្មោះបោះឆ្នោតឬបោះឆ្នោតនេះគឺនិយាយអំពីខ្លឹមសារនៅក្នុងរដ្ឋធម្មនុញ្ញហើយយើងចំណុចនេះក៏យើងត្រូវធ្វើការថ្លឹងថ្លែងយ៉ាងកលេចមកកាន់អ្នកនយោបាយវិញសួរថាអ្នកនយោបាយជានរណាអ្នកនយោបាយគឺជាមនុស្សគឺជាប្រជាពលរដ្ឋខ្មែរមិនមែនជាថ្មជាអីជាបុគ្គលណាដែលគេបង្កើតមកហើយពិសេសសម្រាប់ទៅធ្វើរឿងហ្នឹងអីទេមិនមែនទេកើតចេញអំពីការបណ្ដោះខ្លួនឯងកើតចេញអំពីការប្រឹងប្រែងដោយខ្លួនឯងកើតចេញអំពីការតាំងចិត្តដោយខ្លួនឯងដោយខ្លួនឯងដោយមុតមមហើយត្រូវស្គាល់អំពីចរិតនិងទស្សនវិស័យពិតប្រាកដរបស់អ្នកនយោបាយដើម្បីឈានដល់ការដឹកនាំជាតិឬមួយក្នុងចលនាតស៊ូអានេះវាជាការចាប់ផ្ដើមដ៏សំខាន់របស់ប្រជាពលរដ្ឋហើយខ្ញុំអត់ចង់ឲ្យប្រជាពលរដ្ឋពឹងផ្អែកទៅលើបញ្ហានយោបាយស្ថិតទៅលើអ្នកនយោបាយទេបើកាលណាយើងពឹងផ្អែកទៅលើអ្នកនយោបាយគឺបានន័យថាយើងក៏បានន័យបោះបង់នៅខ្លួនឯងចោលហើយប្រគល់វាសនារបស់ខ្លួនឯងទៅឲ្យអ្នកនយោបាយជាអ្នកគិតទៅវិញហើយការដែលយើងបណ្ដោយខ្លួនវាសនាខ្លួនឯងឲ្យអ្នកដតីគិតដូចនេះគឺវាមិនមានដូចបំណងរបស់យើងបានទេបើកាលណាយើងវាធម្មតាទេវាសនាយើងជាប្រជាពលរដ្ឋរស់នៅក្នុងប្រទេសហ្នឹងបានន័យថាយើងជាចំណែកមួយនៃការកំណត់វាសនារបស់ជាតិហើយរួមផ្សំជាមួយធម្មតាតែមានកំណត់វាសនារបស់ជាតិគឺនៅក្នុងនោះមានយើងហ្នឹងមានយើងជាប្រជាពលរដ្ឋម្នាក់ហ្នឹងហើយដូច្នេះបើកាលណាយើងប្រគល់វាសនារបស់យើងទាំងមូលក្នុងការរស់នៅក្នុងសង្គមជាតិនេះទៅឲ្យមនុស្សម្នាក់មនុស្សមួយក្រុមពីរក្រុមហើយយើងបោះបង់ការគិតការពិចារណាការយកចិត្តទុកដាក់របស់ខ្លួនឯងនោះគឺមានន័យថាយើងកំពុងតែបោះបង់ខ្លួនឯងចោលហើយការគិតបែបនេះគឺមិនមែនជាពលរដ្ឋដែលមានគុណភាពទេហើយចំណុចនេះគឺខ្ញុំចង់លើកទឹកចិត្តឲ្យប្រជាពលរដ្ឋខ្មែរត្រូវតែមានភាពស្វាហាប់ក្លាហានហ៊ានទទួលខុសត្រូវហ៊ានធ្វើនៅក្នុងនាមជាម្ចាស់អំណាចខ្ញុំនិយាយបែបនេះមិនមែនចេះតែថាចង់ជំរុញទេប៉ុន្តែក្នុងរដ្ឋធម្មនុញ្ញរបស់យើងគឺតាក់តែងមកបែបហ្នឹងមែនគឺតាក់តែងមកសម្រាប់ផ្ដល់អំណាចសិទ្ធិអំណាចឲ្យប្រជាពលរដ្ឋខ្មែរចូលរួមគិតចូលរួមធ្វើនៅក្នុងកិច្ចការនយោបាយមែនមិនមែនជាសម្ដីរបស់ខ្ញុំតែម្នាក់ឬសម្ដីគណៈបកនយោបាយណាឬអ្នកនយោបាយណាទេគឺសម្ដីដែលភាគីខ្មែរដែលបានតាក់តែងរដ្ឋធម្មនុញ្ញនេះស្របទៅនឹងច្បាប់ធម្មជាតិនៃអំណាចរដ្ឋច្បាប់ធម្មជាតិរបស់មនុស្សរស់នៅក្នុងសង្គមរួមគ្នាតាក់តែងច្បាប់បង្កើតទៅជារដ្ឋធម្មនុញ្ញនេះផ្ដល់សិទ្ធិឲ្យប្រជាពលរដ្ឋខ្មែរហើយខ្ញុំធ្វើការថ្លឹងថ្លែងនិងសិក្សាលម្អិតទៅរដ្ឋធម្មនុញ្ញរបស់កម្ពុជាយើងនេះគឺมันចាញ់រដ្ឋធម្មនុញ្ញដទៃទៀតទេខ្ញុំធ្លាប់បានអានរដ្ឋធម្មនុញ្ញដូចជានៅអារ៉ាប់អីជាដើមរដ្ឋធម្មនុញ្ញនៅអារ៉ាប់មានអ៊ីរ៉ង់មានប្រទេសរដ្ឋអ៊ីរ៉ង់នេះខ្ញុំអានច្រើននេះគេគឺរដ្ឋធម្មនុញ្ញអ៊ីរ៉ង់មិនឆ្លុះបញ្ចាំងពីធម្មជាតិទេហើយអញ្ចឹងទៅវាមានលក្ខណៈត្បិតត្បៀតមែនទែន